중립수호 뻥뻥 떼어크니에 자 크념스바꿈 뻥뻥 떼어크니에 다일 쪼우루엄 가석사 브레아쿰 비하바꿈 너트나이니 문포기엔 떼어크니에 석사 브레아쿰 비하바하카이 포기엔 떼어크니에 솜솜브룸쯧 아티탄 지어무이는 크념퐁 아오 브레아보보이다 궁너 탄소의 보경 떼어오크니 오프레아쿤 브레아쩜을 제다일 반트라하우 보경 떼어오크니 콘로보 브레아쩜을 제곰 아오이 보경 떼어오크니 미엔 뚜오니 띠무이 다일 브레아쩜을 제 프로틴 아오이 보경 떼어오크니 프로프렛 솜 브레아쩜을 제 프로틴 포돌 보경 떼어오크니 담바이 봄빠인 뻔나 케이 더보 프리아 쩌마차 더 로케이니 보기엔 테아오 크니 럼럭 프레 옴나이 띠엔 더보 프리아 쩌마차 하이 룽보안 더보 프리아 쩌마차 다일 프리아 쩌마차 리업 좀똑 아오이 보기엔 테아오 크니 타이니 보기엔 테아오 크니 쭉좀 크니 담바이 석사 프레아 쿰피 그 프레아 번투 더보 프리아 쩌마차 솜 프리아쩜 어째 미엔 프레벤툴 아오이 툴 벙쿰 크인 세크다 이뻇 솜 프리아쩜 어째 뽀알프네 이러보기엔 뽀알뜨르찌 러보기엔 뽀알베동 러보보기엔 땐 오크니에 담바이 아오이 보기엔 땐 오크니에 다흐탐 프레벤툴 프레옹 나의 뿌려쩜어 자, 틀라잉 아오이 뿌기응 떼어 크니에, 지리엉 로알 틍아이 퐁다이. 뿌기응 떼어 크니, 오 뿌려꾼, 둘 트바이세 그더이 아티탄, 크농 뿌려니엄, 뿌려쩜어 자, 뿌려 예수 그리. 아멘. 뿌기응 떼어 크니에, 그 문수를 넣을, 부로따이 코로나, 그 소프트하이니, 그녀 비박젯 부로따이 코로나 이 부로 그녀 넙대아르 호우 아이 그녀 톳 비디오 그녀 온라인 호우 지네 그녀 스트레 클라나 비박젯 본따에 그 또오이지에 그녀 비박젯 고다오이 그 뿌리아쩌무 자 꿍지어무이는 그녀 하이 그녀 푸냐 지벌러 뿌리아쩌무 자그 뿌리아쩌무 자 룸젯 크념 클라클라 아이 프리아쩜 어차 프로틴 검랑 돌 크념 클라클라 퐁다이 아일러 보기엔 대왕 크니에 찌리엄 소사 동깡 프레옹 그 도비섯 쪼므리엄 도비섯 프리아쩜 어차 그 프리아 도비섯 아이 프리아쩜 어차 그 프리아 꿍러 발랑 로보 프리아쩜 어차 도 크뽕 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 나 지네 아일러프기엔 떼아오 크니에 지리엄 소사 동깡 프레옹 그 좀농정 타 보리솥 부기엔 지리엄 소사 동깡 프레옹 떼아오 크니에 그 보리솥 동강 뿌려주면 그 뿌리야 너비 있어 너비 있어 뿌리야 너비 있어 뿌리야 옹 나의 꿈로 발랑 뿌린 나의 옴 제사 브레님 트롱 르베이 르바인 토크티 트롱 사이 리드 다이 프레테이 스라라인 도비솥 브레아 도비솥 프레테이 트롱 멈체 프롤 프라이 베이치 아테이 타칼 아나포 유얀 아테이 트롱 사이린 다이 프레테이 스라라인
សូមលោកទទួលការលើកទង្គិចទ្រង់សូមលោកទទួលសេរីរុងរឿងហើយដោយទាំងមូលជោស្រីជាងសរសើរទ្រង់លោកព្រះនាមទ្រង់ឡើងព្រះដូចវិសុំព្រះបូវិសុទ្ធព្រះអង្គដែលគង់លើបល្ល័ង្កលោកព្រះនាមទ្រង់ឡើងគឺព្រះកូវិសុទ្ធសំនឹងទទួលកាលោកទំកាទ្រង់សំនឹងទទួលសេរីរុងរឿងហើយដីទាំងមូលជោស្រីជាងសរសើរទ្រង់លោកព្រះនាមទ្រង់ឡើងបាទតួវិជាមានកូវីដយ៉ាងយូរមែនទែនប៉ុន្តែព្រះជាម្ចាស់សោយនេះលើផែនដីទាំងមូលហើយព្រះជាម្ចាស់ជាគ្រប់គ្រងលើពួកយើងទាំងអស់គ្នាផងដែរតែថ្ងៃនេះពួកយើងទាំងអស់គ្នាមានសង្ឃឹមព្រះជាម្ចាស់មានព្រះបន្ទូលមកកាន់ពួកយើងទាំងអស់គ្នាគឺប៉ះពាល់ចិត្តពួកយើងទាំងអស់គ្នាហើយព្រះបន្ទូលរបស់ព្រះជាម្ចាស់ក៏ប្រទានកម្លាំងដល់ជីវិតពួកយើងទាំងអស់គ្នាផងទៀតដែរហើយលោកពួកយើងទាំងអស់គ្នាសិក្សាព្រះគម្ពីរហាកាយតទៅទៀតបងប្អូនទាំងអស់គ្នាសូមបើកព្រះគម្ពីរហាកាយជំពូក1ខ7ហើយខ8ព្រះគម្ពីរហាកាយជំពូក1ខ7ខ8ទំព័រ1392ព្រះគម្ពីរហាកាយជំពូក1ខ7ខ8ខ្ញុំអានជូនបងប្អូនទាំងអស់គ្នាព្រះម្ចាស់នៃពិភពទាំងមូលមានព្រះបន្ទូលថាចូលរិះគិតអំពីសភាពការរបស់អ្នករាល់គ្នាចូលនាំគ្នាឡើងទៅលើភ្នំយកឈើមកសង់ដំណាក់របស់យើងយើងពេញចិត្តនឹងដំណាក់នេះហើយយើងនឹងបង្ហាញសេរីរុងរឿងរបស់យើងនេះជាព្រះបន្ទូលរបស់ព្រះម្ចាស់អាមែនតាមខ7ព្រះគម្ពីរហាកាយជំពូក1ខ7ព្រះជាម្ចាស់មានព្រះបន្ទូលមកកាន់ជនជាតិអ៊ីស្រាអែលតែត្រឡប់មកវិញនៅស្រុកអ៊ីស្រាអែលចូលរិះគិតអំពីសភាពការរបស់អ្នករាល់គ្នាហេតុអ្វីព្រះជាម្ចាស់
មានព្រះបន្ទូលមកកាន់ជនជាតិអ៊ីស្រាអែលអញ្ចឹងចូលរិះគិតអំពីសភាពការរបស់អ្នករាល់គ្នាអើបងប្អូនទាំងអស់គ្នាគិតយ៉ាងដូចម្ដេចខុសអំពីនឹងហេតុអ្វីព្រះជាម្ចាស់អឺមានព្រះបន្ទូលមកកាន់ជនជាតិអ៊ីស្រាអែលមិនដូចនេះចូលរិះគិតអំពីសេចក្តីជំនឿរបស់អ្នករាល់គ្នាតើបងប្អូនទាំងអស់គ្នាគិតយ៉ាងម៉េចគឺពួកគេគឺយកចិត្តទុកដាក់សងផ្ទះរបស់ពួកគេរៀងរៀងខ្លួនពួកគេអសើខ្វល់អំពីព្រះដំណាក់របស់ព្រះជាម្ចាស់ហើយពួកយើងយល់ថាពួកគេខ្វះសេចក្តីជំនឿហើយប៉ុន្តែហេតុអ្វីព្រះជាម្ចាស់មានព្រះបន្ទូលមកកាន់ពួកគេថាចូលរិះគិតអំពីសេចក្តីជំនឿអ្នករាល់គ្នាព្រះជាម្ចាស់មានព្រះបន្ទូលមកកាន់ពួកគេចូលរិះគិតអំពីសភាពការរបស់អ្នករាល់គ្នាចូលរិះគិតអំពីទង្វើរបស់អ្នករាល់គ្នាមានន័យថាចូលរិះគិតពិចារណាអំពីការប្រព្រឹត្តរបស់អ្នករាល់គ្នាវាគឺជាមានអត្ថន័យស្រដៀងស្រដៀងគ្នាចូលរិះគិតអំពីទង្វើដែលអ្នកធ្វើសពថ្ងៃនេះគឺមានអត្ថន័យប្រយប្រយគ្នាហេតុអ្វីព្រះជាម្ចាស់មិនមែនថាចូលរិះគិតអំពីសេចក្តីជំនឿរបស់អ្នករាល់គ្នាសេចក្តីជំនឿពិតប្រាកដគឺជាមិនមែនសេចក្តីជំនឿคล้ายคล้ายទេមែនឬសេចក្តីជំនឿគឺជាអ្វីសេចក្តីជំនឿណែនាំពួកយើងទាំងអស់គ្នាធ្វើឲ្យពួកយើងទាំងអស់គ្នាតើតាមមានគេរបស់ព្រះជាម្ចាស់ដូច្នេះសេចក្តីជំនឿពិតប្រាកដតើតំណាងទង្វើដែលពួកយើងទាំងអស់គ្នាធ្វើសេចក្តីជំនឿពិតប្រាកដតើតំណាងការប្រព្រឹត្តរបស់ពួកយើងដែលកំពុងធ្វើហើយសេចក្តីជំនឿតើតំណាងសភាពការរបស់ពួកយើងទាំងអស់គ្នាខ្ញុំឃើញស្ថានភាពមួយនៅស្រុកខ្មែរផងនៅកូរ៉េផងក្រុមជំនុំខ្លះគឺពួកគេថាអូយលោកគ្រូខ្ញុំជឿព្រះយេស៊ូវខ្លាំងណាស់ប៉ុន្តែពួកគេអត់មកថ្វាយបង្គំនៅព្រះវិហារអូយលោកគ្រូខ្ញុំមានសេចក្តីស្រឡាញ់ច្រើនចំពោះព្រះជាម្ចាស់ប៉ុន្តែខ្ញុំគ្មានពេលវេលាបំរើកិច្ចការព្រះអង្គទេពីព្រោះខ្ញុំជាប់រវល់ពេកហើយខ្ញុំសួរសុខទុក្ខក្រុមជំនុំម្នាក់តែលខានជឿព្រះជាម្ចាស់វិញខ្ញុំសួរសុខទុក្ខពួកគេហេតុអ្វីឈប់ជឿព្រះយេស៊ូវអើយលោកគ្រូខ្ញុំមិនឈប់ជឿទេខ្ញុំនៅតែជឿព្រះយេស៊ូវគ្រីស្ទតាមចិត្តខ្ញុំប៉ុន្តែខ្ញុំមិនទៅថ្វាយបង្គំខ្ញុំមិនបំរើកិច្ចការព្រះអង្គពីព្រោះខ្ញុំជឿព្រះយេស៊ូវគ្រីស្ទក្នុងចិត្តរបស់ខ្ញុំតើបងប្អូនទាំងអស់គ្នាគិតយ៉ាងដូចម្ដេចព្រះជាម្ចាស់មានព្រះបន្ទូលថាចូលរិះគិតអំពីសភាពការរបស់អ្នករាល់គ្នាបើសិនជាខ្ញុំមានអារម្មណ៍ថាខ្ញុំស្រឡាញ់ព្រះយេស៊ូវខ្លាំងណាស់ប៉ុន្តែខ្ញុំមិនមានអីដែលលះបង់គឺសម្រាប់ព្រះជាម្ចាស់ខ្ញុំស្រឡាញ់ដូចអត់ខ្ញុំថាអុយខ្ញុំស្រឡាញ់ប្រពន្ធរបស់ខ្ញុំខ្លាំងណាស់ប៉ុន្តែខ្ញុំលះបង់ប្រពន្ធរបស់ខ្ញុំគឺខ្ញុំធ្វើអ្វីៗតែតាមចិត្តខ្ញុំខ្ញុំអសើខ្វល់ប្រពន្ធរបស់ខ្ញុំខ្ញុំថាអូយខ្ញុំស្រឡាញ់ប្រពន្ធរបស់ខ្ញុំ
្មានអ្នកណាជឿទេដូច្នេះព្រះចុះម្ចាស់មានព្រះបន្ទូលថាចូលរីកត់អំពីសក្កិភាពរបស់អ្នករាល់គ្នាពួកយើងទាំងអស់គ្នាធ្វើមួយណាពួកយើងទាំងអស់គ្នាធ្វើតាមចិត្តខ្លួនយើងពួកយើងទាំងអស់គ្នាធ្វើអ្វីមួយគឺពួកយើងទាំងអស់គ្នាគឺគិតពិចារណានោះគឺជាសេចក្តីបដាយដូច្នេះពួកយើងទាំងអស់គ្នាគិតពិចារណាសភាពការមួយដែលខ្ញុំធ្វើគឺជាសេចក្តីជំនឿរបស់ខ្ញុំទង្វើដែលខ្ញុំធ្វើគឺជាសេចក្តីជំនឿរបស់ខ្ញុំខ្ញុំជឿថាខ្ញុំស្រឡាញ់មួយណាខ្ញុំធ្វើខ្ញុំអត់ស្រឡាញ់ខ្ញុំមិនធ្វើទេដូច្នេះពួកយើងទាំងអស់គ្នាគិតពិចារណាអំពីសេចក្តីពិតប្រាកដក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទបើសិនមែនពួកយើងទាំងអស់គ្នាសិក្សាព្រះគម្ពីរយ៉ូហានហើយនៅថ្ងៃអាទិត្យពួកយើងទាំងអស់គ្នាសិក្សាព្រះគម្ពីរលោកុបាទប៉ុន្តែទាំង3អធិបនឹងគឺតែតងគ្នាតែម្ដងជាហេតុអ្វីពួកយើងទាំងអស់គ្នាថ្វាយបង្គំជារៀងរាល់ថ្ងៃអាទិត្យហេតុអ្វីពួកយើងទាំងអស់គ្នាអធិដ្ឋានការថ្វាយបង្គំគឺសំខាន់មែនទែនពីព្រោះការថ្វាយបង្គំគឺជាការជួបជុំគ្នាជាមួយនឹងព្រះជាម្ចាស់ដូច្នេះពួកយើងទាំងអស់គ្នាសរសើរតម្កើងព្រះជាម្ចាស់ពួកយើងថ្វាយសេចក្តីអធិដ្ឋានដល់ព្រះជាម្ចាស់ពួកយើងទាំងអស់គ្នាដាក់ដង្វាយដល់ព្រះជាម្ចាស់ហើយព្រះជាម្ចាស់មានព្រះបន្ទូលមកកាន់ពួកយើងទាំងអស់គ្នាហើយព្រះជាម្ចាស់ប្រទានពរដល់ពួកយើងទាំងអស់គ្នាតាមរយៈការថ្វាយបង្គំនៅថ្ងៃអាទិត្យហើយព្រះជាម្ចាស់មានព្រះបន្ទូលមកកាន់ពួកយើងទាំងអស់គ្នាតាមរយៈការសន្ចឹងគិតហើយការសិក្សាព្រះគម្ពីរហើយផ្សេងផ្សេងផងដែរដូច្នេះពួកយើងទាំងអស់គ្នាថ្វាយបង្គំគឺសំខាន់មែនទែនប៉ុន្តែពួកយើងថ្វាយបង្គំព្រះជាម្ចាស់មានព្រះបន្ទូលមកកាន់ពួកយើងទាំងអស់គ្នាពួកយើងទាំងគ្នាមិនធ្វើតាមព្រះបន្ទូលព្រះអង្គព្រះបន្ទូលជារៀងរាល់ថ្ងៃដែលព្រះចង់ចាត់ថ្លែងមកកាន់ពួកយើងទាំងអស់គ្នាផលប្រយោជន៍អ្វីសម្រាប់ពួកយើងដែលពួកយើងទាំងអស់គ្នាមិនធ្វើតាមក៏សារផលប្រយោជន៍ប្រមាណទេចា៎ហើយដើម្បីបងប្អូនទាំងអស់គ្នាអធិដ្ឋាននាំព្រះជាម្ចាស់ទូលអង្វរទូលសុំនិងអធិដ្ឋានខគ្នាបន្តិចបន្តួចជាអធិដ្ឋានសេចក្តីអធិដ្ឋានគឺជាសន្តានាជាមួយនឹងព្រះជាម្ចាស់មែនឬនេះគឺជាខគ្នាជាមួយនឹងទូលអង្វរនិងទូលសុំទូលសុំគឺជាពួកយើងទាំងគ្នាសុំអ្វីមួយព្រះជាម្ចាស់ប្រទានឲ្យប៉ុន្តែសេចក្តីអធិដ្ឋានគឺមិនមែនពួកយើងទាំងអស់គ្នាគ្រាន់តែទូលសូមអ្វីមួយពីព្រះជាម្ចាស់ទេនេះគឺជាសន្ទនាជាសន្ទនាមានអត្ថន័យថាមកសន្ទនាខ្ញុំនិយាយអ្វីមួយគឺក្នុងចិត្តខ្ញុំនិយាយឲ្យខ្ញុំស្ដាប់ពួកគេវិញខ្ញុំគ្រាន់តែនិយាយទៅពួកគេគឺជាសេចក្តីបង្រៀនឬការទួយតែប៉ុណ្ណឹងបើសិនជាពួកយើងទាំងអស់គ្នាសន្ទនាជាមួយនឹងគេពួកយើងទាំងអស់គ្នានិយាយមួយម៉ាត់ហើយពួកយើងទាំងអស់គ្នាស្ដាប់គេមួយម៉ាត់ពួកយើងនិយាយរហូតគឺជាមិនមែនសន្ទនាទេដូច្នេះពួកយើងទាំងអស់គ្នាស្គាល់នេះយុមន័យរបស់សេចក្តីអធិដ្ឋានគឺជាសន្ទនាតើបងប្អូនទាំងអស់គ្នាស្ដាប់ព្រះបន្ទូលព្រះអង្គពេលបងប្អូនទាំងអស់គ្នាអធិដ្ឋានបើសិនជាបងប្អូនទាំងអស់គ្នាស្ដាប់ព្រះបន្ទូលព្រះអង្គបងប្អូនទាំងអស់គ្នាយល់ព្រះហឫទ័យរបស់ព្រះជាម្ចាស់តាមរយៈសេចក្តីអធិដ្ឋានបងប្អូនទាំងអស់គ្នាគ្រាន់តែស្ដាប់
ហើយមិនធ្វើតាមសេចក្តីអធិដ្ឋានរបស់បងប្អូនទាំងអស់គ្នាមានផលប្រយោជន៍អ្វីខ្លះអមានទេដូច្នេះពួកយើងទាំងអស់គ្នាស្ដាប់ព្រះបន្ទូលព្រះអង្គគឺយល់ព្រះហឫទ័យរបស់ព្រះជាម្ចាស់ពួកយើងទាំងអស់គ្នាគួរតែធ្វើតាមដូច្នេះការថ្វាយបង្គំនិងសេចក្តីអធិដ្ឋានគឺសម្រាប់ពួកយើងនេះគឺជាព្រះពររបស់ព្រះជាម្ចាស់ដែលប្រទានឲ្យគ្រីបុរិស័ទដែលមានសេចក្តីជំនុំពិតប្រាកដព្រះជាម្ចាស់ថ្លែងព្រះបន្ទូលព្រះអង្គមកកាន់ពួកយើងទាំងអស់គ្នាពួកយើងទាំងអស់គ្នាគ្រាន់តែស្ដាប់ពួកយើងទាំងអស់គ្នាអរព្រះគុណពួកយើងពេញចិត្តមានអំណរយ៉ាងខ្លាំងពេលព្រះជាម្ចាស់មានព្រះបន្ទូលមកកាន់ពួកយើងទាំងអស់គ្នាប៉ុន្តែពួកយើងទាំងអស់គ្នាមិនដើរតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ធ្វើឲ្យពួកយើងទាំងអស់គ្នាមានអំណរធ្វើឲ្យពួកយើងទាំងអស់គ្នាសប្បាយចិត្តប៉ុន្តែគ្មានផលផ្លែគ្មានរង្វាន់គ្មានអ្វីមួយដែលព្រះជាម្ចាស់លាក់ទុកឲ្យពួកយើងទាំងអស់គ្នាទេព្រះជាម្ចាស់មានព្រះបន្ទូលតាមម៉ាថាយចំពុកតខ16ខ្ញុំប្រាប់ខ្ញុំជម្រាបជូនបងប្អូនទាំងអស់គ្នាថាអ្នករាល់គ្នាមានសុភមង្គលហើយពីព្រោះបងប្អូនទាំងអស់គ្នាបើឃើញស្ដាប់ឬហេតុអ្វីពួកយើងទាំងអស់គ្នាមានសុភមង្គលព្រះជាម្ចាស់បានត្រាស់ហៅពួកយើងទាំងអស់គ្នាខ្លៃទៅជាកូនរបស់ព្រះព្រះជាម្ចាស់មានព្រះបន្ទូលមកកាន់ពួកយើងទាំងអស់គ្នាប្រៀបធៀបជាមួយនឹងពន្លឺតោភ្លឺមួយណែនាំឲ្យពួកយើងទាំងអស់គ្នាទៅភ្លឺនោះគឺភ្លឺមានជ័យជំនះហើយប៉ុន្តែអ្នកអត់ទាន់ជឿព្រះយេស៊ូវគ្រីស្ទគឺទោះបីជាព្រះជាម្ចាស់មានព្រះបន្ទូលឬហូតពួកគេមើលមិនឃើញស្ដាប់បន្លឺដូច្នេះគឺពួកយើងទាំងអស់គ្នាមានផលប្រយោជន៍ច្រើនណាស់ពីព្រោះពួកយើងទាំងអស់គ្នាស្គាល់ព្រះជាម្ចាស់ព្រះជាម្ចាស់មានព្រះបន្ទូលគឺព្រះបន្ទូលគឺជាចុងគៀងដែលពំភ្លឺភ្លឺហើយពលឺមួយដែលពំភ្លឺភ្លឺឲ្យពួកយើងទាំងអស់គ្នាតើតាមផ្លូវដ៏ពិតប្រាកដណាស់ដូច្នេះពួកយើងទាំងអស់គ្នាធ្វើតាមព្រះបន្ទូលព្រះអង្គដែលថ្លែងឲ្យពួកយើងទាំងអស់គ្នាពួកយើងទាំងអស់គ្នាមានជ័យជំនះរហូតទោះបីជាមានបញ្ហាយ៉ាងណាក៏ដោយគឺក្រុមមូលដ្ឋានរបស់ពួកយើងទាំងអស់គ្នាគឺព្រះយេស៊ូវគ្រីស្ទមិនរង្គើទេទោះបីជាខ្ជិលខ្ជួចក៏ដោយទោះបីជាអត់ទុកចំនួនក៏ដោយទោះបីជាមានកូរ៉ូណាក៏ដោយអបញ្ហាពីព្រោះពួកយើងទាំងអស់គ្នាសង់ផ្ទះរបស់ពួកយើងទាំងអស់គ្នានៅលើព្រះបន្ទូលរបស់ព្រះជាម្ចាស់មានន័យថាពួកយើងទាំងអស់គ្នាស្ដាប់បង្គាប់ធ្វើអ្វីអ្វីទាំងអស់តាមព្រះបន្ទូលព្រះអង្គដូច្នេះជីវិតពួកយើងទាំងអស់គ្នាមាំមួនហើយប៉ុន្តែអ្នកដែលមិនធ្វើតាមទុយសង់ផ្ទះនៅលើទីខ្សែបងប្អូនទាំងអស់គ្នាសូមបើកព្រះគម្ពីរម៉ាថាយជំពូក7ខ24ខ25បងប្អូនទាំងអស់គ្នាសូមបើកព្រះគម្ពីរម៉ាថាយជំពូក7ខ24ខ25សិនទំព័រ1431ទំព័រ1431ព្រះគម្ពីរម៉ាថាយជំពូក7ខ24ខ25ព្រះគម្ពីរម៉ាថាយជំពូក7ខ24ខ25ខ្ញុំអានជូនបងប្អូនទាំងអស់គ្នាព្រះគម្ពីរម៉ាថាយជំពូក7ខ24ខ25អ្នកណាស្ដាប់ពាក្យខ្ញុំនេះខ្ញុំមានន័យថាព្រះយេស៊ូវហើយប្រព្រឹត្តតាមអ្នកនោះប្រៀបបានទៅនឹងមនុស្សឆ្លៀវវៃម្នាក់ដែលបានសង់ផ្ទះរបស់ខ្លួននៅលើផ្ទាំងថ្មខ
ខទី25តួបីភ្លៀងបង្អុរចុងមកហើយមានទឹកជន់មានខ្យល់បោកបោកប៉ះនឹងផ្ទះនោះយ៉ាងណាក៏ដោយក៏ផ្ទះនោះមិនរលំដែរព្រោះមានគ្រឹះនៅលើផ្ទាំងថ្មអាមែនតែពួកយើងទាំងអស់គ្នាឃើញព្រះគម្ពីរម៉ាថាយចំព ুক 7ខ24ខ25មានព្រះបន្ទូលថាម៉េចអ្នកណាស្ដាប់ពាក្យខ្ញុំនេះមិនមែនមានពោទេអ្នកណាស្ដាប់ពាក្យខ្ញុំនេះហើយប្រព្រឹត្តតាមអាមែនប្រព្រឹត្តតាមអ្នកណាស្ដាប់ពាក្យព្រះជាម្ចាស់រហូតគឺមានសបាយចិត្តណាពីព្រោះមានព្រះបន្ទូលសន្យាជាច្រើនប៉ុន្តែមិនធ្វើតាមគឺអត់មានផលផ្លែល្អពីព្រោះពួកគេមិនធ្វើតាមប៉ុន្តែស្ដាប់ពាក្យព្រះជាម្ចាស់ហើយប្រព្រឹត្តតាមប្រព្រឹត្តតាមហើយអ្នកនោះព្រាមនឹងទៅជាមនុស្សឆ្លៀវវេឆ្លៀវវេម្នាក់ដែលបានសងផ្ទះរបស់ខ្លួននៅលើផ្ទះថ្មមួមួនហើយពួកយើងទាំងអស់គ្នាសងផ្ទះនៅលើថ្មមួមួនហើយដូច្នេះភ្លៀងមកក៏ដោយខ្យល់ព្យុះមកក៏ដោយផ្ទះរបស់ពួកយើងទាំងអស់គ្នាដែលសាងសង់មិនរង្គើទេមិនរលំទេផ្ទុយទៅវិញចាផ្ទុយទៅវិញបងប្អូនទាំងអស់គ្នាពីខ26 27ព្រះគម្ពីរម៉ាថាយចំព ুক 7ខ26ខ27ណាព្រះគម្ពីរម៉ាថាយចំព ুক 7ខ26ខ27ទំព័រ1431ដូចគ្នាជាខ្ញុំអានជូនបងប្អូនទាំងអស់គ្នាព្រះគម្ពីរម៉ាថាយជំពូក7ខ26ខ27រីឯអ្នកដែលស្ដាប់ពាក្យខ្ញុំនេះតែមិនប្រព្រឹត្តតាមមិនប្រព្រឹត្តតាមមិនប្រព្រឹត្តតាមព្រាបានទៅនឹងមនុស្សឆោតល្ងងម្នាក់តែបានសងផ្ទះរបស់ខ្លួននៅលើដីខ្សាយខ27ពេលភ្លៀងបង្អុរចុងមកហើយមានទឹកជន់មានខ្យល់បោកបាក់បោកបោកប៉ះនឹងផ្ទះនោះផ្ទះនោះរលំបាក់បែកខ្ទីអស់គ្មានសល់ខ្ទីអស់ហើយគ្មានសល់ទេបងប្អូនទាំងអស់គ្នាពូយើងទាំងអស់គ្នាទទួលសេចក្តីសង្គ្រោះគឺព្រះពរយ៉ាងខ្លាំងមែនទែនពីព្រោះពូកៀងទាំងអស់គ្នាមានព្រះកិត្តិនាមព្រះយេស៊ូវប៉ុន្តែពូកៀងទាំងអស់គ្នាមិនធ្វើតាមសេចក្តីជំនឿរបស់ពូកៀងទាំងអស់គ្នាតែមានផលប្រយោជន៍ខាងវិញ្ញាណប៉ុណ្ណឹងគឺគ្មានផលប្រយោជន៍ខាងលោកីយយើងទេចាបងប្អូនទាំងអស់គ្នាខ្ញុំក៏ដែរពូកៀងទាំងអស់គ្នាចង់បានមានទ្រព្យសម្បត្តិច្រើនសុខភាពល្អហើយអ្វីៗទាំងរីកចម្រើនពួកយើងទាំងអស់គ្នាស្គាល់ព្រះគម្ពីរទំនុកតម្កើងចំពោះមួយអ្នកណាដែលតើតាមព្រះបន្ទូលព្រះអង្គអ្នកនោះរីកចម្រើនរហូតប៉ុន្តែគ្រាន់តែស្ដាប់ព្រះបន្ទូលព្រះអង្គគឺអត់ធ្វើតាមគឺដដែលក្រុមជំនុំខ្លះឈប់ជឿព្រះយេស៊ូវគ្រីស្ទខ្ញុំសួរសុខទុក្ខពួកគេហេតុអ្វីឈប់ជឿព្រះយេស៊ូវគ្រីស្ទពួកគេថាលោកគ្រូខ្ញុំជឿព្រះយេស៊ូវគ្រីស្ទខ្ញុំគ្មានអ្វីដែលព្រះជាម្ចាស់ប្រទានឲ្យខ្ញុំទោះបីជាខ្ញុំទូលសុំអ្វីមួយព្រះជាម្ចាស់មិនឆ្លើយតបមកខ្ញុំដូច្នេះខ្ញុំឈប់ជឿព្រះយេស៊ូវគ្រីស្ទថ្ងៃនេះខ្ញុំគឺរៀបចំទីបន្ទាល់របស់ខ្ញុំដ
ដើម្បីឲ្យបងប្អូនទាំងអស់គ្នាយល់ដូច្នេះបើសិនជាបងប្អូនទាំងអស់គ្នាមានអារម្មណ៍ខ្ញុំមានអំណត់ពេកគឺបងប្អូនទាំងអស់គ្នាសូមអធិស្ឋានខ្ញុំផងតែខ្ញុំគ្មានគោលបំណងគឺលើខ្ពស់ខ្លួនឯងទេខ្ញុំចៃចៃទីបន្តរបស់ខ្ញុំដើម្បីឲ្យបងប្អូនទាំងអស់គ្នាយល់តើពួកយើងធ្វើយ៉ាងដូចម្ដេចពួកយើងទាំងអស់គ្នាទទួលព្រះពរខាងលោកីគឺពួកយើងទាំងអស់គ្នាទទួលព្រះពរខាងឯខាងវិញ្ញាណគឺរួយហើយពួកយើងទាំងអស់គ្នាទទួលព្រះពរជាច្រើនហើយពួកយើងទាំងអស់គ្នាមានព្រះយេស៊ូវគ្រីស្ទពួកយើងទាំងអស់គ្នាមានព្រះវិញ្ញាណបរិសុទ្ធពួកយើងទាំងអស់គ្នាមានព្រះវរវ័យថាពួកយើងទាំងអស់គ្នាគឺមានព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយពួកយើងទាំងអស់គ្នាអាចអធិដ្ឋាននឹងព្រះជាម្ចាស់មានពរជាច្រើនមែនទែនប៉ុន្តែថ្ងៃនេះពួកយើងទាំងអស់គ្នាកំពុងនិយាយអំពីព្រះពរខាងលោកីយ៍នេះដែលព្រះជាម្ចាស់ប្រទានឲ្យពួកយើងទាំងអស់គ្នាខ្ញុំសិក្សាព្រះគម្ពីរនៅសាលាព្រះគម្ពីរឆុងស៊ីននៅកូរ៉េប៉ុន្តែព្រះសាលាព្រះគម្ពីររបស់ខ្ញុំគឺនៅទីក្រុងសូអ៊ុលព្រះវិហារខ្ញុំបម្រើនៅកូរ៉េក្រុងប៊ូសានគឺអាចប្រៀបធៀបជាមួយនឹងភ្នំពេញនិងសៀមរាបវិញគឺកំពង់សោមប៉ុន្តែចូលថ្ងៃចូលថ្ងៃឆ្ងាយជាកំពង់សោមនិងព្រំពេញប៉ុន្តែអាចប្រៀបធៀបបានពីព្រោះនៅស្រុកខ្មែរទៅកំពង់សោមពីភ្នំពេញត្រូវការ4 5ម៉ោងសពថ្ងៃនេះស្ទះចរាចរណ៍គឺយូរទៀតប៉ុន្តែនៅកូរ៉េគឺចំថ្ងៃពីទីក្រុងសេអ៊ូលនិងក្រុងប៊ូសានចំថ្ងៃជីរទេភ្លើងឬជីឡានក្រុងគឺ4 5ម៉ោងដែរប៉ុន្តែចំថ្ងៃ400គីឡូម៉ែត្រជាងប៉ុន្តែកំពង់សោមនិងភ្នំពេញគឺ237គីឡូចាខ្ញុំបំរើកិច្ចការព្រះអង្គនៅក្រុងពូសានប៉ុន្តែខ្ញុំសិក្សាព្រះគម្ពីរនៅទីក្រុងសេអ៊ូលដូច្នេះបំរើកិច្ចការព្រះអង្គនៅថ្ងៃអាទិត្យទីក្រុងពូសានហើយថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រខ្ញុំទៅរៀននៅសាលាព្រះគម្ពីរនៅទីក្រុងសេអ៊ូលប៉ុន្តែពេលនោះលោកគ្រូកំពីធំរបស់ខ្ញុំចែកចាយព្រះបន្ទូលរបស់ព្រះជាម្ចាស់តាមអត្ថបទព្រះគម្ពីរកាឡាទីជំពូក6ខ7អ្នកណាតាមគ្រាប់ពូជយ៉ាងណាអ្នកនោះបានផ្លែមួយតាមគ្រាប់ពូជនោះគ្រាប់ពូជនោះពេលនោះព្រះបន្ទូលរបស់ព្រះបន្ទូលរបស់លោកគ្រូរបស់ខ្ញុំថ្លែងឲ្យខ្ញុំណាស់អ្នកណាតាមច្រើនបានផលច្រើនអ្នកណាតាមតិចគឺបានផលតិចហើយខ្ញុំសង្កេតមើលខ្លួនឯងខ្ញុំជាកូនអសិលឆ្លាតទេបងប្អូនទាំងគ្នាខ្ញុំឃើញថាខ្ញុំល្ងងដូច្នេះខ្ញុំយល់ថាបើសិនជាបុព្វារបស់ខ្ញុំតាមគ្រាប់ពួយមួយខ្ញុំត្រូវតែតាមគ្រាប់ពីរតាមគ្រាប់ពួយពីរគឺបានផលដូចគ្នាពីព្រោះខ្ញុំល្ងងជាមុខពីរបស់ខ្ញុំគឺឆ្លាតឆ្លាតណាស់ដូច្នេះទោះបីជាពួកគេតាមមួយពួកគេបានផលច្រើនពីព្រោះពួកគេឆ្លាតប្រើបច្ចេកទេសរបស់ពួកគេរៀងៗខ្លួន
chine khnyom phnyar lo ta khnyom lumong toi chine pel pu ke dam muay khnyom trot tae dam pi dam bai aoy sma khnie toi chine khnyom chang saksa prea kumpi time krao pi saksa neu prea kumpi dal pu yeung tae aoy khnie rian nu chine sala prea kumpi cha phdam thai angkia pipru concert neu chunavot hai concert neu srok lang mo neu ti krong seul ke rian chea muay khnie doy chne ke thngai chan ke chea thngai thua damna teu chne bop phea robo khnyom ke bomra ke ka prea ong neu krong pusan pu ki chuol lan krong muay kawai 45 45 កៅអី ហើយ ពួក គេ គេ ជី ឡាន ក្រុង ដែល ពួក គេ ជួល គឺ ពួក គេ ចេញ ម៉ោង 12 ឬ ម៉ោង 1 ពី ក្រុង ប៊ូសាន ទៅ សាលា ឆុងស៊ីន សាលា ព្រះ គម្ពីរ ឆុងស៊ីន ដើម្បី រៀន ដូច្នេ ពួក គេ ជី ឡាន ម៉ោង 12 ដល់ សាលា ព្រះ គម្ពីរ គឺ ម៉ោង 6 ល្ងាច ដូច្នេះ ពួក គេ ញ៉ាំ បាយ ហើយ ពួក គេ សម្រាក ហើយ ពួក គេ រៀន នៅ ថ្ងៃ អង្គារ ប៉ុន្តែ ខ្ញុំ ឃើញ ខ្ញុំ អសើ ជា ច្រើន ខ្ញុំ អន់ ជាង គេ ហើយ ខ្ញុំ ល្ងង ជាង គេ ដូច្នេះ ខ្ញុំ ធ្វើ ដោយ គេ ខ្ញុំ ចៃន ហើយ ពីព្រោះ ពួក គេ ឆ្លាត ខ្ញុំ ល្ងង ដូច្នេះ ធ្វើ ដោយ គេ ខ្ញុំ ចៃន ហើយ ដូច្នេះ ខ្ញុំ ព្យាយាម សិក្សា ព្រះ គម្ពីរ ថែម ទៀត ដូច្នេ ខ្ញុំ មិន ទៅ ជា មួយ នឹង ពួក គេ ទេ ហើយ ខ្ញុំ ជី រ៉ូតេ ផ្លឹង ជី រ៉ូតេ ផ្លឹង ពី ព្រោះ នៅ កូរ៉េ រ៉ូតេ ផ្លឹង គឺ ល្អ គឺ ទាន់ សម័យ ហើយ ជិះ មាន រ៉ូតេ ផ្លឹង មួយ ធ្វើ ដំណើរ ទៅ ពី ក្រុង ប៊ូសាន ម៉ោង 11:55 នាទី ពេល យប់ ដូច្នេ ខ្ញុំ បំរើ កិច្ចការ ព្រះអង្គ នៅ ថ្ងៃ អាទិត្យ ហើយ ខ្ញុំ ជី រ៉ូតេ ផ្លឹង ថ្ងៃ អាទិត្យ ម៉ោង 11:55 នាទី ពេល យប់ ហើយ ខ្ញុំ គេង នៅ រ៉ូតេ ផ្លឹង ជា រៀង រាល់ សប្តាហ៍ ខ្ញុំ ទៅ ដល់ ទី ក្រុង សាអ៊ូល ទី ក្រុង សាអ៊ូល ម៉ោង 5 ព្រលឹម ដូច្នេ ខ្ញុំ មួយ ទឹក ហើយ ខ្ញុំ ទៅ សិក្ខាសាលា ផ្សេងៗ ដែល ពួកគេ បង្រៀន ដូច្នេ ខ្ញុំ រៀន ថ្ងៃ ច័ន្ទ មួយ ថ្ងៃ ពេញ ហើយ ខ្ញុំ ទៅ សាលា ពេល ល្ងាច ម៉ោង 5 ម៉ោង 6 ជួន កាល មាន សិក្ខាសាលា ពេល យប់ ហើយ ខ្ញុំ ចូល សិក្ខាសាលា ទៀត ហើយ ខ្ញុំ ចូល សាលា ម៉ោង 6 ម៉ោង 12 យប់ ពីព្រោះ សាលា ព្រះ គម្ពីរ ឆុងស៊ីន គឺ នៅ ជុនវត្ត បន្ទិក គឺ ជេយ ក្រុង សាអ៊ូល ដូច្នេះ ធ្វើ ដំណើរ 1 ម៉ោង 2 ម៉ោង ទៅ ទៀត ដូច្នេះ ខ្ញុំ ធ្វើ ជា រៀង រាល់ ថ្ងៃ ហើយ ពេល មក វិញ ក្រុង ប៊ូសាន ពួក គេ ជួល ឡាន ក្រុង 1 ហើយ ពួក គេ សុខ រលំ មក វិញ ក្រុង ប៊ូសាន ប៉ុន្តែ ខ្ញុំ រៀន ថ្ងៃ សុខ ទៀត ហើយ ជួន កាល ខ្ញុំ ជី ឡាន ក្រុង ជួន កាល ខ្ញុំ ជី រ៉ូតេ ផ្លឹង មក វិញ នៅ ប៊ូសាន បី ឆ្នាំ ក្រោយ ពីព្រោះ MDV MDV រយៈពេល 3 ឆ្នាំ នៅ សាលា ព្រះ គម្ពីរ 3 ឆ្នាំ ក្រោយ 3 ឆ្នាំ ក្រោយ កន្លង ពេល វេលា 3 ឆ្នាំ ហើយ ចតុល ថ្ងៃ ដែល ទទួល បរិញ្ញាបត្រ គឺ សញ្ញាបត្រ នៅ សាលា មិត្តភក្តិ របស់ ខ្ញុំ ប្រាប់ ខ្ញុំ ថា អូ ព្រះជាម្ចាស់ កាន់ជើង អូនឯង ច្រើន ណាស់
គឺព្រះជាម្ចាស់កាន់ជើងច្រើនមែនទែនពងពងទាំងអស់គ្នាគិតយ៉ាងម៉េចព្រះជាម្ចាស់កាន់ជើងខ្ញុំខ្ញុំមិនគិតអញ្ចឹងទេកាន់ជើងពីកាន់ជើងមិនសមជាមួយនឹងព្រះជាម្ចាស់ទេព្រះជាម្ចាស់មិនកាន់ជើងគឺអ្នកណាទេខ្ញុំគិតថាយុតិធរត្រូវជាងកាន់ជើងជាមួយនឹងព្រះជាម្ចាស់ព្រះជាម្ចាស់គឺព្រះយុតិធរជាមកព្រះរបស់ខ្ញុំតាអើយព្រះជាម្ចាស់ប្រទានពរដល់អនឯងគឺមានន័យថាខ្ញុំជាច្រើនមែនទែនតើបងប្អូនតើអ្នកគិតយ៉ាងដូចម្ដេចខ្ញុំមិនមែនព្រះជាម្ចាស់កាន់ជើងរបស់ខ្ញុំទេបើសិនជាព្រះជាម្ចាស់ប្រទានពរដល់ខ្ញុំនឹងបុព្វារបស់ខ្ញុំឲ្យស្មើគ្នាខ្ញុំឈប់ជឿព្រះជាម្ចាស់ហើយខ្ញុំមិនជឿព្រះជាម្ចាស់ទៀតទេមែនទេព្រះជាម្ចាស់គឺព្រះបុត្រប្រកបហើយព្រះជាម្ចាស់មានព្រះបន្ទូលហើយតាមព្រះគម្ពីរកាឡាទីជំពូក6ខ7ព្រះជាម្ចាស់មានព្រះបន្ទូលហើយព្រះជាម្ចាស់មិនគោរពព្រះបន្ទូលព្រះអង្គខ្ញុំមិនអាចទុកចិត្តព្រះជាម្ចាស់ទៀតទេដូច្នេះខ្ញុំគ្រាន់តែស្ដាប់ពាក្យសម្ដីរបស់បុព្វារបស់ខ្ញុំប៉ុន្តែខ្ញុំមិនថាម៉េចទេគេពួកគេថាព្រះជាម្ចាស់កាន់ជើងគឺលោកគ្រូផាងប៉ុន្តែមិនមែនចៃដន្យទេបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាគាត់ចៃដន្យមិនចៃដន្យទេថ្ងៃនេះគឺជាថ្ងៃមួយដែលចៃចៃទីបន្ទាល់ច្រើនដើម្បីឲ្យយល់ព្រះគម្ពីរហាកាយជំពូក1ខ7ខ្ញុំមកតរស្រុកខ្មែរហើយខ្ញុំរៀនចប់ហើយព្រះជាម្ចាស់បានត្រាស់ឲ្យខ្ញុំឲ្យមកនៅស្រុកខ្មែរខ្ញុំមកតរស្រុកខ្មែរខ្ញុំនៅជាមួយនឹងបេសកជន២នាក់ទៀតដូច្នេះពួកយើងទាំងអស់គ្នានៅផ្ទះមួយមានបេសកជន៣នាក់ដូច្នេះពួកយើងទាំងអស់គ្នាចាប់ផ្ដើមរៀនភាសាខ្មែរពួកយើងទាំងអស់គ្នាឧស្សាហ៍រៀនភាសាខ្មែរពីព្រោះពួកយើងទាំងអស់គ្នាបេសកជនប៉ុន្តែបេសកជន២នាក់ទៀតពួកគេឆាប់អវត្តមានពេលដែលពួកគេរៀនភាសាខ្មែរហើយពួកគេចូលចិត្តតើលេងណាស់ពួកគេទៅភ្នំពេញពួកគេទៅបាត់ដំបងពួកគេទៅសៀមរាបពួកគេទៅរតនគិរីពួកគេទៅពីគេមណ្ឌលគិរីហើយពួកគេដើរលេងមួយសប្តាហ៍ត្រឡប់មកវិញហើយពួកគេប្រាប់ខ្ញុំថាហើយលោកគ្រូបងលោកគ្រូបងហើយគុំអុកសារៀនភាសាខ្មែរពេកគឺដំណើរការខុសគ្នាពួកគេពិបាករៀនណាស់ហើយពួកគេចាប់ឲ្យខ្ញុំថុយក្រៅវិញឲ្យត្រូវនឹងត្រូវទៅនឹងជាមួយនឹងពួកគេពេលនោះខ្ញុំពិបាកចិត្តមែនទេហើយកុលងពេលវេលាមក5ឆ្នាំក្រោយ10ឆ្នាំក្រោយហើយច្រើនថ្ងៃច្រើនឆ្នាំក្រោយទៀតពួកគេទូរស័ព្ទមកខ្ញុំហៅលោកគ្រូហាងមានសុភមង្គលហើយព្រះជាម្ចាស់កាន់ជើងខ្ញុំព្រះជាម្ចាស់ប្រទានពរលោកគ្រូផាងច្រើនអីពុកលោករបស់ខ្ញុំក្រំក្រៀមចិត្តខ្ញុំខ្លាំងមែនទែនប៉ុន្តែខ្ញុំឃើញពុកលោករបស់លោកគ្រូផាងស្មុគត្រង់ណាស់ព្រះជាម្ចាស់ប្រទានពរច្រើនទូលលោកគ្រូផាងហ
ให้ลูกครูฮางบังเกิดกรมจุมนุมไอ้กรมจุมนุมมีเสกได้จุมนุมหล่อพระเจ้ามาเจ้าโปรเตียนโปดอลลูกครูฮางจราอันอย่าบอกผมแต่เอาเครียดกันอย่างไรพระเจ้ามาเจ้าคือการเชื่องขยมเตะพระเจ้ามาเจ้าการเชื่องขยมดูอัดไอ้เลยขยมใจใจคือที่บนตัวมุ่ยเตี้ยขยมจับพดามบุมราเกี่ยวกับเปรองนึกภูมิกบาลตะเลือคุ้มกว่าคุ้มจอมสงกายสรกพนมสรวยคายคำปงสปือขยมเตอร์บุมราเกี่ยวกับเปรองนึกไตสโรจาลมุนดำบองคือโปรจิจุนคุ้มจอมสงกายอัดเป็นเจ็ดขยมไตมดองពីព្រោះខ្ញុំគឺគ្រូសាសនាយេស៊ូវហើយជំនិតខ្មែរគឺកាន់សាសនាព្រះពុទ្ធទាំងអស់ដូច្នេះខ្ញុំចូលក្នុងឃុំជាប់សង្កែពួកគេអត់ពេញចិត្តខ្ញុំតែម្ដងប៉ុន្តែឆ្នាំទី1គឺគ្មានភ្លៀងជុំសង្កែគឺជាស្រុកស្រែបើសិនជាពួកគេធ្វើស្រែមិនបានគឺពួកគេគឺគ្មានអង្គពួកគេពិបាកគ្រួនៅរយៈពេលមួយឆ្នាំដូច្នេះមុនដំបូងជាគ្មានភ្លៀងហើយលោកសង្ឃសូធွာហើយគ្រូខ្លែងខ្លៃគឺសូធွာពួកគេធ្វើបុណ្យដើម្បីព្រះជាម្ចាស់គឺបងអរទឹកភ្លៀងឲ្យពួកគេរហូតដល់ខែ7គ្មានភ្លៀងអីទេដូច្នេះពួកគេខាងខ្ញុំពីព្រោះពួកគេយល់ថាកូនសាសនាយេស៊ូវចូលមកភូមិជាំសង្កែគឺព្រះរបស់ពួកគេខាងខ្លាំងខ្ញាល់ខ្លាំងព្រះពិរោធខ្លាំងព្រះជាម្ចាស់មិនប្រទានទឹកភ្លៀងឲ្យពួកគេដូច្នេះពួកគេខាងខ្ញុំខ្លាំងមែនទែនយុវជនខ្លះមកកប់ថ្មឲ្យបុគ្គលិកបុគ្គលិកដែលនៅជាមួយនឹងខ្ញុំចាឥឡូវខ្ញុំចែកចែកទីបន្ទាល់គ្រូ3-4នាក់ចូលក្នុងឆ្នាំនឹងហើយពួកគេគឺជាសាក់សីរបស់ខ្ញុំខ្ញុំមិនគ្នាប្រហែលដំណាក់ប្រហែលដំណាក់ហើយលើស្ដាប់គឺទីបន្ទាល់របស់ខ្ញុំជាមួយគ្នាដូច្នេះខ្ញុំនិយាយកុហកអបានទេពីប្រសាក់សីជាច្រើនចូលមកក្នុងអនឡាញគឺ live facebook នៅថ្ងៃនេះពេលនោះពួកគេក៏ថ្មលោកគ្រូចន្ទាត្រូវត្រង់ដោយសារពួកគេគប់ថ្មដូច្នេះពួកគេសួរខ្ញុំថាលោកគ្រូមានភូមិច្រើនឃុំច្រើនស្រុកច្រើននៅស្រុកខ្មែរពួកយើងនៅទីនេះពួកយើងទាំងគ្នាស្លាប់ហើយពីព្រោះពួកគេគឺត្រៀមសម្រាប់ពួកយើងទាំងគ្នាចោលដូច្នេះសូមដូកឡែងដើម្បីផ្សព្វផ្សាយដំណឹងល្អទីព្រោះបើសិនជាពួកយើងមិនដូកឡែងលោកគ្រូស្លាប់ពួកយើងទាំងគ្នាស្លាប់តែម្ដងដូច្នេះត្រូវតែដូកពេលនោះបេសកជនម្នាក់តែខ្ជិលរៀនភាសាខ្មែរទូរស័ព្ទមកខ្ញុំថាលោកគ្រូហាងចេញឲ្យភ្លាមភ្លាមតែម្ដងនៅទីនោះអបានទេចេញភ្លៀងភ្លៀងតាមបីចិញ្ចឹមគ្រួសាររបស់លោកគ្រូពុកពូទាំងគ្នាគិតយ៉ាងម៉េចខ្ញុំចិញ្ចឹមគ្រួសាររបស់ខ្ញុំឬព្រះជាម្ចាស់ចិញ្ចឹមគ្រួសាររបស់ខ្ញុំពងអូទាំងគ្នាកុំយល់ច្រឡំមិនមែនខ្ញុំទេតើដែលជួយគេទេខ្ញុំគ្មានសមត្ថភាពចិញ្ចឹមគ្រួសាររបស់ខ្ញុំទេព
ព្រះជាម្ចាស់តែមួយអង្គគត់អាចចិញ្ចឹមគ្រួសាររបស់ខ្ញុំបានព្រះជាម្ចាស់តែមួយអង្គគត់ចិញ្ចឹមប្រពន្ធរបស់ខ្ញុំហើយកូនរបស់ខ្ញុំទាំងពីរនឹងបានមិនមែនខ្ញុំទេពេលនោះខ្ញុំពិបាកចិត្តមែនទេប៉ុន្តែខ្ញុំរំលឹកព្រះគម្ពីរពីកលែងពេលនោះខ្ញុំចែកចាយខកគម្ពីរនេះជូនក៏ពុកកលករបស់ខ្ញុំដែលនៅជាមួយនឹងខ្ញុំគឺខកគម្ពីរលើកទី1គឺព្រះគម្ពីរយូស្វេជំពូក24ខ15ព្រះគម្ពីរយូស្វេជំពូក24ខ5ដល់បងប្អូនទាំងអស់គ្នាសូមមើលព្រះគម្ពីរយូស្វេព្រះគម្ពីរយូស្វេយូស្វេជំពូក24ខ15ព្រះគម្ពីរយូស្វេជំពូក24ខ15ខ្ញុំអានជូនបងប្អូនទាំងអស់គ្នាព្រះគម្ពីរយូស្វេជំពូក24ខ15ប៉ុន្តែបើអ្នករាល់គ្នាមិនពេញចិត្តគោរពបម្រើព្រះជាម្ចាស់ទេចូលជ្រើសរើសយកព្រះណាមួយដែលអ្នករាល់គ្នាពេញចិត្តនិងគោរពបម្រើនៅថ្ងៃនេះទៅគឺមានព្រះដែលបពែបរោរបងអ្នករាល់គ្នាធ្លាប់គោរពបម្រើនៅខាងញាយតលេអបរិតឬព្រះរវកជំនឿអាមូរីនៅក្នុងស្រុកដែលអ្នករាល់គ្នាស្នាក់នៅនេះជាតោនរីឯខ្ញុំនឹងក្រុមគ្រួសាររបស់ខ្ញុំវិញយើងនឹងគោរពបម្រើព្រះម្ចាស់អាមែនដូច្នេះពេលនោះខ្ញុំចៃចៃខកគម្ពីរនេះជូនបុគ្គលរបស់ខ្ញុំថាបើសិនជាគឺព្រះពុទ្ធក៏បានព្រះមួយអ៊ីស្លាមក៏បានព្រះបានព្រះណាក៏បានគឺបងប្អូនទាំងគ្នាក៏ថាព្រះជាម្ចាស់គឺមិនមែនព្រះពុទ្ធប្រកបពីព្រោះព្រះជាម្ចាស់ដែលគ្មានអំណាចកាពីពូយើងពីព្រោះពេលនោះគឺយុវជនកប់ថ្មឲ្យពូយើងទាំងអស់គ្នាអ្នកខ្លះត្រូវនឹងថ្មនោះត្រូវនឹងគ្រូនោះដូច្នេះខ្ញុំចៃចៃបន្តិចចៃចៃខកគម្ពីរនេះបើសិនជាព្រះជាម្ចាស់គឺមិនព្រះពិតប្រកបគឺអលែកពឹងព្រះជាម្ចាស់តើប៉ុន្តែខ្ញុំនឹងក្រុមគ្រួសាររបស់ខ្ញុំវិញយើងនឹងគោរពបម្រើព្រះជាម្ចាស់ដូច្នេះបងប្អូនទាំងអស់គ្នាត្រឡប់ទៅផ្ទះវិញបានប៉ុន្តែខ្ញុំត្រឡប់ទៅផ្ទះវិញមិនបានពីព្រោះមិនមែនខ្ញុំទេតើដែលចូលក្នុងឃុំជាំសង្កែទេព្រះជាម្ចាស់ណែនាំឲ្យខ្ញុំទៅឃុំជាំសង្កែគ្មានព្រះបន្ទូលឲ្យខ្ញុំចាក់ចេញពីឃុំជាំសង្កែខ្ញុំចេញបំបានទេខ្ញុំចែកចាយទីបន្ទាល់ជូនបុគ្គលរបស់ខ្ញុំហើយខ្ញុំចែកចាយខកគម្ពីរមួយទៀតព្រះគម្ពីរកិត្តិការជំពូក20ខ24ព្រះគម្ពីរកិត្តិការព្រះគម្ពីរកិត្តិការជំពូក20ខ24ព្រះគម្ពីរកិត្តិការព្រះគម្ពីរកិត្តិការជំពូក20ខ24គឺជាសារភាពរបស់លោកប៉ូលពេលលោកប៉ូលទៅប្រទេសរ៉ូមគេឃាត់កុំឲ្យលោកប៉ូលទៅប្រទេសរ៉ូមពីព្រោះទៅប្រទេសរ៉ូមគឺពួកគេចាប់សម្លាប់លោកប៉ូលចោលពេលលោកប៉ូលដឹងអំពីរឿងនេះដែរប៉ុន្តែលោកប៉ូលមានប្រសាថាតាមខគម្ពីរកិច្ចការជំពូក20ខ24ហើយព្រះគម្ពីរកិច្ចការជំពូក20ខ24
뚱보아 목보암 브람무이로이 하사바이 그 브레아 꼼피로보 크념 크념 안쭌 봉봉 떼어 크리요 뻔따에 크념 등하의 뻔따에 크념만 크벌당 집어 로보 크념 떼이 아오이 따에 크념 반 멍하의 목응이여 능 솜라이 깨까다엘 브레아 오마자 예수 프로티엔 아오이 크념 트버 그 부돌 사카이 피엽 엄피 덤낭 러나이 뿌레꾼 로보 뿌레쩨 마자 아멘 니크치어 로보우 너 빼다이 그형 크인 코 꼼피 그형 땅따이 열 헤드어이 로보우 그치어 사비아 럽디 무이 로보 뿌레야 예수 그리 달 속사이 덤낭 러 헤드어이 뿌레쩨 마자 럽 로폴 프라우 섬랍 그 섭사이 담낭 러오 비프루 고앗 그냥 집어 르 브리아지 못 잤다 해모동 꽈 멍크벌 엄피 집어 로봇 고앗데 담바이 봄뱅 뻔 늦게 로봇 브리아지 못 잤다 도이치네 로폴 타 크념 멍크벌 낭 집어 로봇 크념때 아오이 따에 크념 반 멍하오이 모옹이 있는 섬라이 깨까다일 뿌려 못 잤다 예수 반 프로티엔 아오이 크념 트벌 자 아이러프 기능 때아오 크니어 뜨럴럽떠 뿌레아 꿈피 하카이빈 뿌기능 때아오 크니어 크인 아깝게리아 사피엽가 뚱버 까프로프릇 로복 준치엣 이스라엘 나엘 뜨럴럽 모부인 너 그롱 이스라엘 너 그롱 예루살렘 다 부경 때하고 크니 뿌리엽 티엽 지어모이는 록보울 양도입니다. 부기 문서 크벌 옴피 쌍송 뿌리야 동나 로보 뿌리야 지어모치야. 너 사마이눅 쌍송 뿌리야 위히야 비박대 뿌리야 지어모차 먼 띠엄띠야 준지어디 이스라엘 투바이 미야 투바이 뿌락 하이 트바이 트로옵슨 바치에 찌란 담바이 쌍송 뿌레아 위히에 때 뿌기엔 떼어 크니어 크인 뿌레아 꿈피 하카이 중북 무이 코 브람바이 하카이 하카이 중북 무이 코 브람바이 뿌레아 쪼 마차 미음 뿌레아 문툴다 쪼 노암 크니어 랑뜨르 푸놈 요처 목송 동나 로보기엔 두번 문반대 문봉 떼어 크리어 요 깝지 요 좁지 하이 좁깝 떡깝 다음 처목 쌍송 뿌려 넘나 무이 두번 문반대 문봉 떼어 크리어 두번 문반 비박젓 비박 두버 바선지의 뿌기형 다 헛베이 뿌기형 떼어 크리어 문욱 로멀꾼 뿌려야죠 맞죠? 뿌려야죠 맞죠? 더 양도입니다. 담바이 주의 송구로 부기형 땅 오크니야 뿌려야죠 맞죠? 략방 보트라 타이무이 꽃 로봇 뿌려야죠 맞죠? 부기형 땅 오크니야 뿌라우 꼼랑틱 섬라 뿌려야죠 맞죠? 다 주의 송구로 영 멈반대 봉봉 땅 오크니야 본타에 프레아쿠피 하카이 로오 피프루 준쳇 이스라엘 카이 프라이쳇 하이 부케이 송 땀 프레아분들 프레아옹 부기엔 땡아 크니어 크인 프레아쩌마차 프로티엔 포 양나 돌 준쳇 이스라엘 다엘 쌍송 프레아 덤나 로보 프레아쩌마차 부기엔 땡아 크니어 크인 아뜻 그라오이 피프루 돌 마음 하오이 그치, 아뜻 그라이 부기엔 떼어 크니어 크인 뿌려뽀. 나의 뿌려쩌마차 프로티엔 아오이 준칫 이스라엘 다의 쌍송 뿌려덤나 로보 뿌려쩌마차. 트웨니 부기엔 떼어 크니어 안 뿌려꿈피 하카이 준풍무이 코프람피 모동 하이 쪽 석사 뿌려꿈피는 트웨니. 뿌려쩌마차 너의 비풉 대학물 미음 뿌려본툴타. 쪼우 리끗 옴피 사피엽가. 로봇 내가 로할 크니야 아멘
បងប្អូនទាំងអស់គ្នាសូមសម្រួមចិត្តអធិដ្ឋានជាមួយនឹងខ្ញុំផងអោព្រះវរបិតាបងនៅឋានសួគ៌អីពួកយើងទាំងអស់គ្នាគឺមនុស្សអត្តមនិយមមែនទែនពួកយើងទាំងអស់គ្នាឆាប់ផ្លេកព្រះគុណរបស់ព្រះជាម្ចាស់ដែលប្រទានពុត្រតែមួយគត់តាមបីឲ្យពួកយើងទាំងអស់គ្នាទទួលសេចក្តីសង្គ្រោះហើយព្រះជាម្ចាស់រៀបចំអ្វីអ្វីទាំងអស់ឲ្យពួកយើងទាំងអស់គ្នាមានជ័យជំនះព្រះជាម្ចាស់ទៅមុនពួកយើងទាំងអស់គ្នារៀបចំផ្លូវទូអោចាមួយឲ្យពួកយើងទាំងអស់គ្នាតើតាមតាមបីឲ្យពួកយើងទាំងអស់គ្នាមានជ័យជំនះទូអ្វីជាព្រះជាម្ចាស់ឧស្សាហ៍រៀបចំផ្លូវទូអោចាមួយឲ្យពួកយើងទាំងអស់គ្នាតើតាមពួកយើងទាំងអស់គ្នាខ្ជិលតើតាមពីព្រោះពួកយើងទាំងអស់គ្នាមានសេចក្តីជំនឿមិនប្រកបដែលព្រះគម្ពីរមានចែងតបមកឥឡូវពួកយើងទាំងអស់គ្នាសារភាពកំហុសរបស់ពួកយើងទាំងអស់គ្នាឥឡូវពួកយើងទាំងអស់គ្នាសារភាពខុសឆ្គងរបស់ពួកយើងទាំងអស់គ្នាសូមព្រះជាម្ចាស់អរិទ្ធមេត្តាដល់ពួកយើងទាំងអស់គ្នាម្ដងទៀតសូមព្រះជាម្ចាស់ប្រទានប្រាជ្ញាដល់ពួកយើងទាំងអស់គ្នាសូមប្រទានកម្លាំងដល់ពួកយើងទាំងអស់គ្នាដើម្បីឲ្យពួកយើងទាំងអស់គ្នាតើតាមមាគ៌ារបស់ព្រះជាម្ចាស់ដែលព្រះជាម្ចាស់រៀបចំទុកពួកយើងទាំងអស់គ្នាអរព្រះគុណព្រះជាម្ចាស់ដែលមានព្រះបន្ទូលជារៀងរាល់ថ្ងៃដាក់ទឿនឲ្យពួកយើងទាំងអស់គ្នាភ្ញាក់ខ្លួនពួកយើងទាំងអស់គ្នាអរព្រះគុណព្រះជាម្ចាស់ដែលរៀបចំអ្វីៗទាំងឲ្យពួកយើងទាំងអស់គ្នាមិនចេះអស់មិនចេះហើយថ្ងៃនេះពួកយើងទាំងអស់គ្នារំលឹកព្រះគុណរបស់ព្រះជាម្ចាស់សេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ផងទៀតតែពួកយើងទាំងអស់គ្នាសរសើរកាន់ព្រះកិត្តិនាមរបស់ព្រះជាម្ចាស់គឺសុភិនមេត្រីរបស់ពួកយើងទាំងអស់គ្នាផងដែរទូលបង្គំទាំងអស់គ្នាអរព្រះគុណទូលថ្វាយសេចក្តីអធិដ្ឋានក្នុងព្រះនាមព្រះជាម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនសូមអរគុណបងប្អូនទាំងអស់គ្នាចូលរួមសិក្សាព្រះគម្ពីរហាក់កាយនៅថ្ងៃនេះបាទបងប្អូនទាំងអស់គ្នាសុខភាពល្អមានសុខភាពមានគុណក៏ໄວទាំងអស់រីកចម្រើនផងដែរសូមអរគុណជម្រាបលា